មាត្រា15និយមន័យនៃសកម្មភាពពាក្យសកម្មភាពដែលត្រូវបានប្រើនៅក្នុងផ្នែកទី3សមត្ថភាពខាងឆន្ទៈផ្នែកទី4សមត្ថភាពក្នុងការធ្វើសកម្មភាពនិងផ្នែកទី6ការគ្រប់គ្រងទ្រព្យសម្បត្តិរបស់បុគ្គលដែលអវត្តមាននិងការប្រកាសអំពីការបាត់ខ្លួននៃជំពូកទី1នេះសំដៅទៅលើកិច្ចសន្យានិងសកម្មភាពឯកតោភាគីផ្នែកទី4សមត្ថភាពក្នុងការធ្វើសកម្មភាពមាត្រា16អត្ថន័យនៃជនដែលត្រូវបានកម្រិតសមត្ថភាពក្នុងការធ្វើសកម្មភាពជនដែលត្រូវបានកម្រិតសមត្ថភាពសំដៅទៅលើអនិច្ចជនជននៅក្រោមអាណាព្យាបាលទូទៅនិងជននៅក្រោមហេតុបឋមកថាភាគទី1អនិច្ចជនមាត្រា17អត្ថន័យនៃអនិច្ចជនអនិច្ចជនសំដៅទៅលើជនដែលមានអាយុក្រោម18ឆ្នាំមាត្រា18សិទ្ធិលុបចោលសកម្មភាពដែលអនិច្ចជនបានធ្វើដោយមិនបានទទួលការយល់ព្រមពីអ្នកមានសិទ្ធិអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនអាចលុបចោលបានប៉ុន្តែបញ្ញត្តិនេះមិនត្រូវអនុវត្តឡើយចំពោះសកម្មភាពដែលទទួលសិទ្ធិឬឲ្យរួចផុតពីកាតព្វកិច្ចឬសកម្មភាពតាក់ទងនឹងជីវភាពរស់នៅប្រចាំថ្ងៃមាត្រា19ការចាត់ចែងទ្រព្យសម្បត្តិដែលអ្នកមានសិទ្ធិអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនអនុញ្ញាតឲ្យចាត់ចែងអនិច្ចជនអាចចាត់ចែងទ្រព្យសម្បត្តិដែលអ្នកមានសិទ្ធិអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនបានអនុញ្ញាតឲ្យចាត់ចែងដោយកំណត់គោលបំណងក្នុងទំហំនៃគោលបំណងនេះបានម្យ៉ាងទៀតអនិច្ចជនក៏អាចចាត់ចែងទ្រព្យសម្បត្តិដែលអ្នកមានសិទ្ធិអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនបានអនុញ្ញាតឲ្យចាត់ចែងដោយមិនបានកំណត់គោលបំណងបានដែរមាត្រា20អនិច្ចជនដែលត្រូវបានអនុញ្ញាតឲ្យប្រកបអាជីវកម្ម1អនិច្ចជនដែលបានទទួលការអនុញ្ញាតឲ្យប្រកបអាជីវកម្មមួយប្រភេទឬច្រើនប្រភេទពីអ្នកមានអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនត្រូវមានសមត្ថភាពដូចនីតិជនចំពោះមុខជំនាញនោះ2ក្នុងករណីដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះប្រសិនបើបានដឹងច្បាស់ថាអនិច្ចជននោះមិនអាចបំពេញកិច្ចការអាជីវកម្មនោះបានអ្នកមានអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនអាចលុបចោលឬកម្រិតនៅការអនុញ្ញាតនៃការប្រកបអាជីវកម្មនោះបាន